្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជាច្រើនគ្របត្រូវប្រជាពលរដ្ឋប្រទះឃើញក្នុងដីចំការនៅស្រុកកោះក្រឡផ្សារទំនើប KC Express មានទំនិញឧបភោគនិងបរិភោគគ្រប់ប្រភេទក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជាច្រើនគ្របត្រូវបានប្រជាពលរដ្ឋប្រទះឃើញខណៈដែលពួកគាត់ចោះឈូឆាយដីចំការដើម្បីដាំដំណាំអធិការនគរបាលស្រុកកោះក្រឡលោករស្នីឯកប៉ាងហៀងបានបញ្ជាក់ឲ្យដឹងថាក្របកំភ្លើងធនធានជាច្រើនក្របនេះត្រូវបានកសិករប្រទះឃើញបន្ទាប់ពីបានឈូឆាយដីដាំដំណាំនៅក្បែរចំណុចមាត់បឹងស្ថិតក្នុងភូមិតានួតឃុំព្រះផុសស្រុកកោះក្រឡខេត្តបាត់ដំបងលោកអធិការបានបន្ថែមថាក្របកំភ្លើងដែលប្រជាពលរដ្ឋប្រទះឃើញខាងលើនេះជាក្របដែលនៅសេសសល់តាំងពីសម័យសង្គ្រាមដែលមានចំនួនសរុប14ក្របក្នុងនោះមានប្រភេទក្រប60មីលីម៉ែត្រចំនួន2ក្របក្របប្រភេទ69មីលីម៉ែត្រ1ក្របក្របកំភ្លើងប្រភេទ DK 75មីលីម៉ែត្រចំនួន6ក្របបាល់ក្រប100លីចំនួន3ក្របកង់ដង់ B 41ក្របនិងក្របប្រភេទ PMNP 1ក្របផងដែរលោកបានបញ្ជាក់ថាក្រោយពីនិតឃើញដូច្នេះនគរបាលមូលដ្ឋានបានរាយការណ៍បន្តទៅកាន់មន្ត្រីអង្គភាពស៊ីម៉ាមករំដោះចេញហើយយកទៅរក្សាទុកនៅកន្លែងមានសុវត្ថិភាពព្រមចាំពេលវេលាដើម្បីដុតកំទេចចោលនៅពេលក្រោយសូមស្វាគមន៍អស់លោកលោកស្រីអតិថិជនទាំងអស់គ្នាពីផ្សារ KC នៅផ្សារ KC យើងខ្ញុំមានផ្នែកនិងសេវាកម្មដូចតទៅនេះផ្សារទំនើប KC Express មានទំនិញឧបភោគនិងបរិភោគគ្រប់ប្រភេទមានតូបលក់សម្ភារៈបំពាក់និងសម្ភារៈប្រើប្រាស់នៅផ្ទះមានតូបលក់បន្លែផ្លែឈើស្រស់និងត្រីសាច់គ្រប់ប្រភេទមានចំណតរថយន្តធំទូលាយមានចំណតយន្តឡើងចុះយ៉ាងស្រួលពីជាន់ក្រោមដីដល់ជាន់ទី4មានបន្ទប់ជួលធ្វើការិយាល័យតាមតម្រូវការមានសាលប្រជុំធំដែលមានចំណុះដល់ទៅ500នាក់មានអាងហែលទឹកក្លឹបហាត់ប្រាណស្ទីមសូណាវីពីងប៉ុងលើពីនេះទៀតនៅផ្សារខេស៊ីយើងខ្ញុំក៏មានភោជនីយដ្ឋាននិងស្កាយបារសម្រាប់ធ្វើពិធីផ្សេងៗតាមតម្រូវការជាក់ស្ដែងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ010 494 48 096 656 5 58 និង089 277 558 មានទីតាំងនៅទល់មុខនឹងប្រលានយន្តហោះអន្តរជាតិភ្នំពេញតាមបណ្ដោយផ្លូវ 105K សង្កាត់កាកាពីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ